ស្តីអ្នកនរគ្នាអ្នកនរគ្នាតែងតែខ្លាចគេ hack Telegram មែននេះយើងកំណត់នៅ security feature ដូចជា verify ជាមួយលេខទូរស័ព្ទឲ្យគេវាផ្ញើលេខកូដមកឬក៏យើងថា two way authentication ហ្នឹងយើងទៅណាហើយរហូតដល់ set cloud password ណាព្រោះខ្លាចគេ hack Telegram បងយើងគេយកទៅក្នុងគោលម្ដង chat ឬក៏គ្រប់គ្រង channel យើងឬក៏យកទៅឆោបបោកណាបងប្អូនមិនយើងតែអ្វីដែលគូថ្នាក់បំផុតណាអ្វីដែលលើសពីអ្វីដែលយើងអាចការពារបានដែលថ្មីថ្មីនេះមានរឿងនឹងកើតឡើងហើយគឺ account ខ្ញុំផ្ទាល់ណា account ខ្ញុំផ្ទាល់អញ្ចឹងរឿងវាអញ្ចេះមានកូនសិស្សខ្ញុំគាត់បាន forward screenshot មក forward មកខ្ញុំគឺមានន័យថាអានឹងមិនមែនជា account របស់ខ្ញុំទេហើយក៏គេយក down គេយករូបភាពចេញពី Telegram របស់ខ្ញុំហើយនឹងយកឈ្មោះខ្ញុំអញ្ចឹងគេបង្កើត account ដែលឈ្មោះដូចខ្ញុំហើយនឹងយករូបរបស់ខ្ញុំយកទៅធ្វើជាលក្ខណៈ trading អីណាហូហែវិនិយោគអីហ្នឹងទៅនៅក្នុង group របស់គេអញ្ចឹងយើងអត់ដឹងទេណាអញ្ចឹងចំណុចហ្នឹងដែលជាចំណុចគ្រោះថ្នាក់ណាប្រសិនបើគេយក account ហ្នឹងយកមកធ្វើការឆាតទៅបងប្អូនយើងមិត្តភ័ក្តិយើងដើម្បីខ្ចីលុយដើម្បីឆោបបោកអីចឹងអាហ្នឹងអ្វីដែលគ្រោះថ្នាក់លើសពីអ្វីដែលយើងអាចការពារបានណាអញ្ចឹងថ្មីថ្មីនេះខ្ញុំបានផុសមួយដែរនេះដែលខ្ញុំបានដាក់នៅលើនេះខ្ញុំដាក់ដោយសារ account មិនខ្ញុំ manage ខ្ញុំគ្រប់គ្រង Telegram channel មួយគឺរៀនកុំព្យូទ័រ101ហើយមាន tick ណាមាន tick បើសិនបើអ្នកនរគ្នាឃើញថាខ្ញុំបានឆាតទៅបងប្អូនហើយយើងចុចមើល profile ណាអញ្ចឹងបើឃើញដាក់ថានៅលើ profile មាន link មកកាន់នេះខាងក្រោមមានដាក់Telegram channel មួយរៀងកុំព្យូទ័រ101មាន tick មានអីហើយមាន 19k ឬក៏ 20k follower ហ្នឹងចាហ្នឹងជា account ពិតរបស់ខ្ញុំហ្មងណាអញ្ចឹងបើខ្ញុំខ្ចីលុយជួយឲ្យផងតែសំខាន់អ្នកនរគ្នាអញ្ចេះទេណានិយាយលេងទេអញ្ចឹងអ្នកនរគ្នាទោះថាពីណាក៏ដោយមិត្តភ័ក្តិបងប្អូនឬក៏អីក៏ហែណាអញ្ចឹងយើងទីមួយយើងអាចស្គាល់លេខទូរស័ព្ទរបស់គាត់ណានៅលើហ្នឹងបើធ្លាប់ save ធ្លាប់អីទី2អ្នកនរគ្នាអាចទេបញ្ជាក់គាត់ណាទេបញ្ជាក់គាត់ដោយប្រើលេខទូរស័ព្ទឬក៏ប្រើ Facebook ប្រើអីផ្សេងណាមធ្យោបាយផ្សេងណាព្រោះគេមាន AI អី clone សំឡេងមានអីហូហែអញ្ចឹងយើងទេតាម Telegram ក៏បានតែយើងអាចប្រើមធ្យោបាយផ្សេងណាដើម្បីទេបជាអញ្ចឹងជៀសវាងនៅការចាញ់បោកឬក៏ឆោបបោកគេព្រោះអានេះគឺការឡើងជាស្ដែងចំពោះខ្ញុំណាគឺថ្មីថ្មីនេះផងដែរដែលអ្នកនរគ្នាប្រហែលជាឃើញនៅក្នុង Telegram Channel របស់ខ្ញុំហ្នឹងណាអញ្ចឹងអ្នកនរគ្នាប្រយ័ត្នមែនទែនណាជៀសវាងបញ្ហាហ្នឹងណាការឆោបបោកហ្នឹងហើយមានគ្នាយើងសួរថាធ្វើម៉េចដើម្បីដោះស្រាយបញ្ហាហ្នឹងវាពិបាកដោយសារគេប្រើ account គេយើងអត់អាចមានទីសាសអីណាបើសិនបើយើងនេះអានត្រឹមតា report ឬក៏អីចឹងណាតើមានអ្នក report មានអីច្រើនទៀតណាអញ្ចឹងយើងពិបាកណាពិបាកនឹង login ហើយពេលខ្លះអាចជាជួនបរទេសឬក៏អីណាឬក៏ខ្មែរយើងធ្វើការមានខ្មែរយើងមួយចំនួនធ្វើការឲ្យបរទេសឬពួកចិនពួកអីពេលខ្លះពួកនោះជាលក្ខណៈឆោបបោកណាអញ្ចឹងយើងពិបាកនឹងធ្វើលក្ខណៈបែបហ្នឹងណាដោះស្រាយហើយមួយទៀតយើងអាចធ្វើការប្តឹងទៅកាន់cyber scrum unit ណាតែក៏ពិបាកដែរណាក៏ពិបាកអញ្ចឹងមានវិធីការពារខ្លួនឯងទៀតណាជៀសវាងអញ្ចឹងណែនាំបងប្អូនយើងឬក៏អីប្រាប់ជៀសវាងណាធ្វើម៉េចព្យាយាម verify ថាបញ្ជាក់ថាម្នាក់ហ្នឹងជាមិនពុតណាក្នុងការខ្ចីលុយក្នុងការអីឬក៏ click link click អីយើងប្រយ័ត្នណាយើងប្រយ័ត្នជួនកាលផ្ញើតា link មកអត់ដឹងអីអញ្ចឹងយើង call សួរនាំគាត់អីហោហែដើម្បីបញ្ជាក់នៅបញ្ហាផ្សេងណាโอเคអរគុណច្រើនជម្រាបលាណា